ុំព្យូទ័រនេះពុកឯងទិញឲ្យតែកូនកុលទេព្រោះឯងនេះរៀនមិនប្រកែរៀនបហិនតលុយគ្មានប្រយោជន៍ទោះជាខំរៀនយ៉ាងណាក៏នៅតែលងងអត់អីទេពុកខ្ញុំអត់ចង់ប្រើរបស់នេះទេអឺខ្ញុំក៏សប្បាយចិត្តដែរនៅពេលដែលឃើញបងកុលមានរបស់ល្អប្រើណែយើងប្រាប់ឯងឲ្យហើយណាឯងហាមចំណែនប្អូនដាច់ខាតបើដឹងថាឯងចំណែនណាឯងច្បាស់ជាមិនរួចខ្លួនទេបាទម៉ែពរយៈនេះដាក់នោះខុយដាក់នេះខុយរកស៊ីអីក៏ទៅមិនរួចសោះមិនដឹងថាមកពីអីខ្ញុំគិតច្រើនពីឯងតែរកស៊ីគឺអញ្ចឹងហើយម្ដងខាតម្ដងចំណាញ់ហើយរកស៊ីខ្លាចជាបែបនេះតាំងពីមានកំណើតតែកូននេះមិនពេលទំនន់រកស៊ីក៏ចំណាញ់ដែរការងារកាត់កប់មិនដែលទាស់ចិត្តតែចាប់ផ្ដើមទំនន់ភ្លាមមុខរបររស់ស៊ីរបស់ខ្ញុំធ្លាក់បន្តិចម្ដងតិចម្ដងចុះឥឡូវនេះឯងចង់ឈប់រស់ស៊ីត្រឹមនឹងមែនមិនដឹងទេខ្ញុំគិតថាប្រហែលរយៈសិនចាំគិតគ្នាតាមក្រោយទៀតមើលទៅដៃក៏ខាតដៃក៏លងអីក៏អត់ដែរបើខ្ញុំនៅតែបន្តទៀតខ្លៃអស់ទាំងជីវិតផងក៏មិនដឹងកំណើតកូននេះចង់បំផ្លាញមកអើឲ្យរលំខ្ញុំចម្រុងចម្រើនបន្តិចសោះខ្ញុំចិត្តសម្រាលហើយបើបានឯងនៅផ្ទះជាមួយអញ្ចឹងក៏ល្អម្យ៉ាងដែរព្រោះពេលចិត្តសម្រាលមានគ្នានៅក្បែរព្រោះមួយរយៈនេះឯងចេញទៅរកស៊ីនៅតាមខេត្តណាបារម្ភពីឯងណាគិតពីខ្លួនឯងទៀតឯងឈប់រអ៊ូទៅឥឡូវខ្ញុំនៅផ្ទះឯងតើឯងនឹងលែងពិបាកដូចមុនចាំពេលកូននេះកើតមករឿងដៃរឿងជើងបន្តិចខ្ញុំនឹងទៅរកស៊ីបន្តទៀតមិនដឹងថាមានរឿងអីទេបានជីវិតចេះតែជួបរឿងសយទួនទួនគ្នាបែបនេះសង្ឃឹមថាកូននេះកើតឡើងនឹងអាចប្រសើរជាងមុនរៃតាំងពីចាប់កំណើតមកនៅជាមួយយើងហើយនាំតែរឿងសុយមិនឈប់កូនអីក៏យ៉ាងហ្នឹងអឺ
នេះរកស៊ីខាតតែឯងចង់រត់ចោលយើងហីហើយជាក់គេច្រើនទៀតពេលដែលរកស៊ីហ៊ុនជាមួយយើងឯងបានស្បត់ស្បាយមិនខ្លះទោះបីតែថ្ងៃក្រោយក៏រឿងអីក៏ដោយក៏មិនរត់ចោលគ្នាប្រកណ្ដាប់ដល់ដែរយើងមិនបានក្បត់ជាមួយនរណាទេមុនពេលដែលយើងបាក់រោស៊ីយើងក៏បានប្រាប់ឯងដែរថាយើងនេះនឹងសុំផ្អាកមួយរយៈពេលសិនដើម្បីទៅរកលុយមកសងបំណុលគេដែលខាតនេះចាឯងវិញបែកពីយើងទៅឯងបានធ្វើស្អីខ្លះដើម្បីការរោស៊ីរបស់យើងបានទៅមុខគ្មានណាចង់ឲ្យវាខាតទេបាទឯងចង់ធ្វើស៊ីយើងប្រកណ្ដាលផ្លូវឯងលុយទៅរោស៊ីមកកន្លែងទៀតចង់ចំណេញច្រើនម្នាក់ឯងចង់ក្រោយក៏អស់គ្រប់យ៉ាងទៅហើយរកលេសមកដោះសាម៉េចចង់ដោះដៃការរកស៊ីដាក់ពីហ៊ុនជាមួយគ្នាដែលខាតទៅនេះមានបំណុលច្រើនឆ្លើយថាមិនពិតទេយើងចូលរកស៊ីមួយទៀតតើមានរៀបពាក់ព័ន្ធជាមួយឯងយើងមិនបានទុកឯងឲ្យសងបំណុលគេម្នាក់ឯងណាបើយើងចង់រត់មែនយើងរត់យូរហើយមិនមែនមកដោះស្រាយជាមួយឯងលើកមុនម្ដងទេនេះលុយជាចំណាយរបស់ខ្ញុំដែលប្រមូលពីម៉ួយឯងយកមកប្រាប់យើងទៅអីយើងខ្លាចថាឯងនេះវាមិនដឹងពេលដែលត្រូវសងគេម្នាក់ពាក់កណ្ដាលហើយអាលុយនេះគឺជាចំណាយរបស់យើងតែយកទៅសងគេយើងមិនទាន់មានលុយទេហើយប្រពន្ធយើងក៏កូនឆៃទៀតយើងត្រូវការលុយមកមើលប្រពន្ធយើងសិនយើងមិនបានបង្ខំឯងទេតែឯងក៏ត្រូវចាំខ្លួនឯងដែរថាយើងមិនអាចទុកឲ្យឯងលួចសងំសុខតែម្នាក់ឯងបានហើយហើយយើងក៏មិនទុកឲ្យឯងនៅស្ងៀមធ្វើដូចមិនដឹងរឿងនោះទេរីឯលុយកាក់ទាំងប្រមាណណាយើងក៏បានចែកស្មើគ្នារួចហើយចឹងហើយពេលដែលខាត់បំណុលយើងក៏ត្រូវចែកឲ្យឯងប្រាក់កណ្ដាលដែរតោះឃើញទេរឿងមិនចេះចប់រឿងនៅកន្លែងរកស៊ីហើយនៅពួកវាតាមរករឿងដល់ផ្ទះទៀតសួររកផ្លេចហើយទាំងមកដល់ផ្ទះមានរឿងទៅព្រឹកទាំងល្ងាចទៀតអញឈប់និយាយសិនទៅបានអត់កូនក៏កំពុងតែយំផងឲ្យវាយំទៅយំទៅឲ្យងាប់ក៏បានដែរឲ្យវាផុតគ្រោះចង្រៃក្នុងផ្ទះកើតមកគ្មានលៀបសំណាងទេនាំតែគ្រោះចង្រៃនាំតែសយអាកូនដល់ធានកើតមកនាំតែបំផ្លាញម៉ែអើរស៊ីមិនទៅមុខទេមានតែចប់មណ្ឌលគេថែមទៀតទោះបីជាឯងថ្ងៃក្រោយធំឡើងក៏យើងសុំស្បត់ថាយើងនឹងស្អប់ឯងមិនហើយឯងជាកូនយើងទេអាកូនចង្រៃកើតមកធ្វើម៉ែអស់ពីខ្លួន
ជួបតែរឿងក្តៅក្រហាយមិនចេះចប់បើសិនជាឯងកាត់មកធ្វើឲ្យម៉ែអឺហិនហត់បែបហ្នឹងណាចៃកាត់មកធ្វើអីមិនទៅវិញទៅទៅរកឯងវិញទៅបានហើយឯងប្រឹងនិយាយនេះបានអីមកវិញព្រោះទិវាម្នាក់គាត់ទៅធ្វើយើងនេះខ្លាក់ខ្លួនក្នុងរយៈពេលខ្លីអាគុណទីរៃយើងនឹងសອບឯងព្រោះឯងជាគុណដ៏ធានភាពចម្រើននៃអ្នកទាំងអស់ឯងនេះកាត់មកធ្វើឲ្យពុកឯងមុខរបររលាអស់ហើយហើយនៅយកមកយកមកយកនេះយើងមិនបានដេកពួរឯងទៀតឈឹងទេកត់ទៅឯងនេះធ្វើបាបម៉ែឪដល់ហើយកូនឯងនេះសំតកាត់មកពួកជាកូនអត់សំទៀនទេបានសំមកឯងទៅគ្មានមកចង្រៃដល់អ្នកណាទៀតឈប់ទៀតឈប់ទៀតឯងយកដល់ណាហ៎ឯងយកមកឯងហ៎អលីយ៉ាងម៉េចបាននិយាយធ្វើឲ្យចានបាយអស់អញ្ចឹងអាពុតអៃនេះក្បាលអៃនេះប្រាប់ប្រមាណដល់នឹងមិនចេះស្ដាប់សោះអានេះរឹងណាស់ខ្ញុំប្រាប់អៃហើយថាកុំឲ្យបងលេងនៅកន្លែងហ្នឹងពុកសុំទៅពុកខ្ញុំឈប់មកលេងកន្លែងនេះទៀតហើយពុកកុំវាយខ្ញុំអីខ្ញុំខ្លាចហើយពុកខ្លាចអីខ្លាចតោះតែអស់ចានទី3អញ្ចឹងមិនឯងចេះខ្លាចអាពុតអាកូនក៏អត់ធៀងឯនេះចង្រៃតើវានៅក្នុងពោះដល់កើតមកយើងដាក់ឯងដឹងដៃឯងម្ដងហេមកនេះកូនពោះពោះវាយយកពោះពោះកុំវាយយកពោះទៅប៉ាលេពោះកុំកុំរឿងរៀនពោះអត់ទេយើងដាក់ឯងស្រាប់យើងខ្លាចឯងខ្លាំងណាស់ឃើញមកឯងរងថ្ងៃនេះជីវិតយើងណាអពូតើមកក៏មិនរួចរកស៊ីក៏មិនចំណេញដែរមិនទាន់ខំស្រួលបួលផងចេះមកបំផាញម៉ែឲ្យទៀតហើយអាយចេះស្រាយហីអាយស្រាយទៅអាយស្រាយទៀតទៅពុកកុំវាយយើងពុកយើងដាក់ឲ្យមកពុកទៀតពុកប៉ាទេពុកដកធៀបពុកកុំអីពុកយើងទៅវាយឲ្យកូនដកធៀបនេះមិនងប់ចុះវាឈប់យំអត់ឲ្យឈឹងឯងកុំស្អីយើងលឺទៀតកុំឲ្យយើងលឺសំបីតែសំលេងឯងបន្តិចសោះពីកាត់ស្អីទៀតហើយហ៎បាយចាននេះវារត់លេងចាំឲ្យបាយទៀតហ៎នឹងហើយហាមឲ្យហាមទៀតយើងប្រាប់ឯងហើយថាកុំឲ្យមករត់លេងនេះបាយចានអស់លីងវាអត់មានស្ដាប់យើងអីបន្តិចទេឯងឥឡូវនេះសម្បោមដៃណាឯងនេះកាន់តែធំកាន់តែសម្បោមដៃឯងនេះប្រាប់មិនដែរស្ដាប់ទេប្រាប់កុំឲ្យធ្វើអីកុំធ្វើហ្នឹងថ្ងៃក្រោយបើឯងនៅធ្វើទៀតវាចាញ់ណាបាទបាទម៉ែយ៉ាឯងយកនិយាយជាមួយអត់មកមកយើងទៀតណាអ្ហ៎យ៉ាគាត់ឯងស្ដីឲ្យវាតិចតួច
្នែកវាមកភ្នែកវាសម្លក់ជើងនេះចង់ជួបផងក្តីហើយឯងថ្ងៃក្រោយអត់ធ្វើទៀតណាយើងឲ្យពុកឯងនេះវាយឲ្យបាច់ក្នុងតែម្ដងឡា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 អូយកូនមាសពុកកូនពេជ្រកូនពួចពុកកូននាំលៀបសំណាងឲ្យពុករហូតតាំងពីកូនធំឡើងពុកណឲ្យកូនចូលរៀនឲ្យបានពងពោះកូនចង់បានអីក៏ពុកឲ្យកូនដែរឲ្យតែកូនឆាប់ធំកូនឯងជីកូននាំលៀបឲ្យពុកនាំទ្រព្យចូលផ្ទះអាយពុករហូតរស់ស៊ីជាមួយឲ្យឯងកាក់កបទេត្រូវឯងកាក់កបខ្លាំងណាស់ខ្ញុំជឿថាកូនយើងនេះប្រហែលជានាំលៀបសំណាងឲ្យយើងឯងឯងវាចៃដន់ណាស់តាំងពីមានកូនពៅនៅក្នុងផ្ទះយើងមកមុខរបររបស់ខ្ញុំគឺឡើងរហូតមិនដែលធ្លាប់ដូចកាលពីមុនទេអញ្ចឹងមកន័យថាកូនរបស់យើងនេះជាកូននាំទ្រព្យហើយនាំភាពរីចម្រើនចូលក្នុងផ្ទះចាប់ពីកូនយើងបានមួយខែខ្ញុំគិតថានាំកូនយើងទៅចេញខែនៅវត្តទៅសុំសេចក្តីសុខពីលោកតាហ្នឹងហើយនឹងជួយឲ្យកូនយើងបានឆ្លាតវៃនឹងនាំទ្រព្យចូលផ្ទះឲ្យបានច្រើនច្រើនហើយនឹងនាំឲ្យពុកឲ្យម៉ែរកស៊ីបានកាក់កប់ហ្នឹងណាឯងកូនកុលមកដល់ច្បាស់ជាភ្ញាក់ផ្អើលព្រោះថារបស់ដែលគេស្រឡាញ់ហើយប្រាថ្នាយូរហើយបែរជាបានថ្ងៃនេះគេច្បាស់ជាពេញចិត្តខ្លាំងណាស់មែនទេពុកវាអញនិយាយត្រូវកុលគឺជាកូនដែលខ្ញុំស្រឡាញ់ជាងគេព្រោះតែគេតែយើងមានជីវិតសាជាថ្មីបែបនេះកូននេះជាកូននាំលៀបនាំសំណាងឲ្យយើងហើយទៅស្មោះណាគុណយើងមកដល់ផ្ទះឯងបន្តិចទៀតគេមកដល់ហើយរាល់ថ្ងៃតែថ្ងៃបន្តិចគឺមកដល់ហើយបន្តិចទៀតមកដល់ឥឡូវហើយនេះយ៉ាងម៉េចហ្នឹងខ្ញុំដាក់ខ្ញុំទាំងពីរអ្នកអញ្ចឹងពុតប្រកបហើយថ្ងៃនេះពុកនឹងមានកដោយកូនដែលកូនស្រឡាញ់វាយូរហើយនោះអីអូលោកធំអូសាតពុកពុកខ្ញុំស្រឡាញ់វាម៉ែខ្ញុំស្រឡាញ់វាណាខ្ញុំស្រឡាញ់វាអូកុំពុកកូនចាប់បើកមើលមើលស្រួលប្រើអត់សានពុក
សុផាពុកម៉ែចាំមើលខ្ញុំចេះលេងតិចតួចដែរតើដល់ពេលខ្ញុំផាវាហើយខ្ញុំទៅរៀនវាថែមទៀតម៉ែលឺតែឯងចង់បានអញ្ចឹងហើយមិនដឹងធ្វើម៉េចក៏ឲ្យពុកឯងនេះទៅពឹងអ្នកស្គាល់ជួយទិញឲ្យកូនឯងហ្នឹងណាកុំព្យូទ័រនេះពុកឯងទិញឲ្យតែកូនកុលទេព្រោះឯងនេះរៀនមិនប្រកែរៀនបហិនតលុយគ្មានប្រយោជន៍ទោះជាខំរៀនយ៉ាងណាក៏នៅតែលងងអត់អីទេពុកខ្ញុំអត់ចង់ប្រើរបស់នេះទេអឺខ្ញុំក៏សប្បាយចិត្តដែរនៅពេលដែលឃើញបងកុលមានរបស់ល្អប្រើណែយើងប្រាប់ឯងឲ្យហើយណាឯងហាមចំណែនប្អូនដាច់ខាតបើដឹងថាឯងចំណែនណាឯងច្បាស់ជាមិនរួចខ្លួនទេបាទម៉ែចាំមើលណាអាវាយមើលវាយឲ្យម៉ែមើលតិចមើលអាហ្នឹងទំនងដែរណាងាប់ហើយអីវ៉ាន់យកមកខោទាំងអស់ពុតគឺខ្ញុំលើកតាមដែលពុកប្រាប់ទៅពុកអីវ៉ាន់ប្រភេទមួយមួយដែលពុកបានបញ្ជាក់កាលពីម្សិលមិញខ្ញុំមើលហើយក៏ធ្វើតាមពុកទៅពុកហើយយើងបានប្រាប់ឯងដឹងមិនមែនធ្វើខ້ອຍអត់ដឹងចឹងទេរីឯបានប៉ុណ្្នឹងសោះក៏ធ្វើឲ្យយើងមានបញ្ហារបស់យើងដែរនឹងហើយធ្វើការកាទៀតអឺអញ្ចឹងចាំខ្ញុំលើកយកទៅដាក់កន្លែងដើមវិញក៏បានដែរពុកហេឯងគិតថាចង់លើកចេញលើកចូលតាមចិត្តឯងហ៎ឯងមានមើលនេះស្មោះនេះមកប្រហែលហើយឡានយើងត្រូវចេញស្មោះណាយើងត្រូវឲ្យឯងមកជួយយើងមិនមែនឲ្យឯងមកធ្វើការយឺតឲ្យកាន់តែពិបាកដល់យើងទេណែពួកឯងខាងចេញមកលើកអីវ៉ាន់ក្នុងឡានហើយយកអីវ៉ាន់ដែលត្រូវយកមកដាក់ក្នុងឡានឲ្យលឿនព្រោះល្ងាចហើយសន្យាឲ្យពួកឯងនេះអ្នកណាបានជាកាយសោះ
រៀនក៏មិនកើតធ្វើការស្អីក៏មិនកើតដែរមិនដឹងជាថ្ងៃក្រោយធ្វើស្អីកើតទេស្ងាត់ស្រីស្អាតមិនងាយនេះវើយរកស្រីស្អាតមួយញ៉ែគ្មានហ្មងហើយចាំមកសម្ាននេះទៀតញ៉ែតាមកទឹកមួយបាននេះញ៉ែប្រងញ៉ែម្នាក់ទៀតមែនយូរទៅនេះអត់នៅតែអត់ចឹងស្រីស្អាតយូរទៅសិតរបស់វាទាំងអស់ហ្នឹងបើហើយអត់មានសមត្ថភាពញ៉ែចាំយើងប្រាប់រាល់ថ្ងៃនេះយើងគ្រាន់តែអង្គុយហួចតែបន្តិចចង់បានស្រីស្អាតមួយអ្នកមកអោបក៏បានដែរបងអីកាតោះរឿងស្រីអីទៀតបងអីមានគិតចង់បានស្រីមួយបាន3 4ខែអត់ទេបងអីយកមកស៊ីបានតែ3ថ្ងៃបងអីចង់ស៊ីបានយូរទេណៃយូរទេណៃខ្វល់ហើយរឿងស្រីព្រោះពេលនេះយើងមានលុយច្រើនស្រីកុំខ្វល់ដែរសម័យឥឡូវគឺលុយវាស៊ីមនុស្សមិនមែនមនុស្សស៊ីលុយទេហើយឡើយបងអីចុះកន្លែងចាស់មិនដែរមានស្រីស្អាតអង្គុយកំដរផឹកច្រើនច្រើនសឹងអីចូលថ្មីម្ដងទៅអីកុំទៅកន្លែងចាស់ចាស់ដដែលដដែលពេកវាគ្មានអីល្អទេថ្ងៃនេះគេកោយើងចេញទៀតហើយក៏មិនដឹងលើកចិត្តទៀតទេបាត់កើតទៅកំភៃកំភៃដូរកន្លែងថ្មីម្ដងព្រោះអីថ្ងៃហ្នឹងយកដាក់អស់ម្ដាយពេលណាមួយតែតែខ្ញុំស្រឡាញ់យើងចឹងខ្ញុំចង់ធ្វើអីក៏បានដែរនេះបានចាប់ពីកូនបើមានសំណាងមែនចង់បានអីបាននឹងអត់ចេះខ្វះលុយក៏សម្បូរចាយទៀតលុយមិនមែនសម្បូរចាយគ្រប់ពេលណានេះមកវិញយើងមិនឆ្លាតដែរតោះបានអញវិញប្រញាប់ទៅអូយចិត្តយប់ហើយកុំឲ្យដល់យប់តាន់ណាដែលដឹងថាខ្ញុំទុកលុយក្នុងកាបូបហ្នឹងនៅផ្ទះមានតែប៉ុណ្្នឹងអ្នកមិនដឹងថាលុយបាត់ទៅណាលុយខ្ញុំទុកក្នុងកាបូបនេះចៅឯណាដែលដឹងថាខ្ញុំនេះទុកលុយក្នុងកាបូបហ្នឹងអពុទ្ធអញចាំនិយាយមកថាអញជាអ្នកលុយលុយរបស់យើងអត់ទេម៉ែខ្ញុំអត់ដឹងទេម៉ែទោះបីម៉ែຕົកលុយនៅកន្លែងណាក៏ដោយក៏ខ្ញុំនេះក៏អត់ដឹងដែរម៉ែ
យើងស្អប់ណាស់អាមនុស្សមានដៃមានជើងក្នុងផ្ទះពួកយើងមិនដែលមានប្រវត្តិណាធ្វើចោលម្ដងទេចាំមិនចាំស្អីទៀតបើឥឡូវនេះវាលួចអស់ហើយណាសុខបីតែលួយរីក៏វាមិនຕົកឲ្យទៀតអាពុតឯងលួចលួយមែនទេឯងសារភាពមកថាឯងនេះជាអ្នកលួចលួយមកឯងអត់ទេពុកខ្ញុំពិតជាអត់ដឹងមែនទេពុកខ្ញុំអត់បានលួចលួយម៉ែទេពុកទោះបីជាពុកវាយខ្ញុំយ៉ាងណាក៏ដោយក៏ខ្ញុំនេះក៏មិនបានលួចលួយម៉ែដែរពុកឯងលួចលួយហើយនៅមករឿងទៀតហ៎អូនឯងនៅរឿងណាទៀតបើល្ងាចមិញអូនឯងវានៅផ្ទះវាតបនគេបាត់ហើយអ្នកដែលនៅផ្ទះគឺមានតែឯងទេនៅហ៊ានមិនឆ្លើយទៀតថាខ្លួនជាអ្នកលួចទៀតយើងស្អប់ចោលខ្លាំងណាស់ចោលតើវាលួចហើយវាមិនដែលសារភាពថាវាចោលទេឯងរៀនពីណាអាពុតចឹងតើបានជាលងដល់ថ្នាក់ហ្នឹងរៀនមិនកើតឯងគិតថាធ្វើចោលវាល្អខ្លាំងហ៎អត់ទេពុកខ្ញុំស្បាត់ក្បាលណាស់ពុកខ្ញុំអត់បានលួចលុយនោះទេពុកមិនបាច់ស្បាត់ទេពុកវាពុកវាឯងមើលចោះមាត់របស់វានេះរឹងណាស់វាមិនព្រមឆ្លើយនោះទេអាកូនចង្រៃកើតបងហើយបំផ្លាញម៉ែឪរកស៊ីមិនទៅមុខទៀតខាត់ដើមខាត់ចុងអស់មកខំឡើងគាត់ធ្វើអីមិនបានឥឡូវនេះចាំមកបំផ្លាញម៉ែឪម្ដងទៀតអាកូនអំណរធានជប់នេះឯងចេញទៅដេកក្រៅផ្ទះឲ្យដឹងថាលួចហើយលទ្ធផលគឺវាអញ្ចឹងម៉ែម៉ែកុំធ្វើអញ្ចឹងឯណាម៉ែឯងចេញទៅទៅក្រៅផ្ទះឯងនេះនាំមកយើងចង្រៃសួយតើឯងមិនទាន់កើតកើតបោះឲ្យនៅមិនទាន់អស់រឿងសួយទៀតទៅពុកពុកកុំធ្វើអញ្ចឹងណាពុកអាយឆាប់ទៅឆាប់ទៅរកកន្លែងទៅអត់ទេពូពូកុំធ្វើចឹងទេពូពូពូពុកម៉ែបាក់គ្នាតិចមកឲ្យកូនចូលផងពុកម៉ែខ្ញុំលងាណាឲ្យខ្ញុំចូលផ្ទះផងពុកម៉ែពុកម៉ែអ្នកខ្ញុំផងពុកម៉ែ
ពុកអណិតខ្ញុំផងសុំបងណាពុកម៉ែខ្ញុំលេងណាខ្ញុំអត់បានយកលុយទាំងអស់នោះទេពុកម៉ែបាក់ទីឯងខ្ញុំចូលផ្ទះផងខ្ញុំលេងពុកម៉ែខ្ញុំលេងមិនមានបាក់ទីឯងចូលចូលហោមយ៉ាត់មានអ្នកឃើញណាយើងជួបមែនតែក៏មានស្ដាប់ធ្នាប់ដែរណានៅកន្លែងនេះមនុស្សច្រើនប្រយ័ត្នទៀតណាដល់ម៉ែឪយើងហ៎អីក៏លុយមែននេះតាំងបញ្ចូលមកសិលធម៌មកធំចេះដឹងសបើហ្មងណែថ្ងៃយើងគិតទៅណាអត់យើងគិតថាចង់ឈ្លៀតមួយម៉ោងមួយម៉ោងទៅតែសម្លេងនេះអើយចាំមើលស្ថានភាពវាសិនព្រោះយើងខ្លាចមានអ្នកដឹកការជិះសាំងអ្នកជិះខាងនោះអត់បានទេឥឡូវយើងចង់និយាយអីធ្វើអីបើពុកម៉ែយើងប្រាប់បានរបស់នេះហាកូនមានរឿងអីកូន laptop ពុក laptop ខ្ញុំបាត់ហើយបាត់ហើយណាគេចេញចូលបន្ទប់ខ្ញុំថ្ងៃមិញខ្ញុំຕົកវាពេលថ្ងៃចប់ឡើងបាត់មិនមានចាក់ដើរជប់សិនកូនជប់សិនពុកនឹងម៉ែមិនដែលប៉ះរបស់កូនទេហើយម៉ែនេះក៏មិនចុះក្នុងបន្ទប់ឯងប្រេះផ្ដាសដែរបាត់ទៀតហើយលើកនេះរកមកចោលឲ្យឃើញម្ដងលើមុនបាត់លុយលើនេះបាត់កុំព្យូទ័រវិញមួយអាទិត្យបាត់ដល់ទៅ2ដងបើចោលក្រៅផ្ទះវិញវាមិនដែលដឹងរឿងចានដល់ត្រាក់នេះទេរបស់ទុកដាក់នៅកន្លែងវាដឹងទាំងអស់ពុកវាហៅឪពុកមិនឲ្យខ្ញុំខ្ញុំថាគ្មាននរណាយកក្រៅពីវានោះទេឆាប់ហៅវាមិនឲ្យខ្ញុំខ្ញុំគិតថាគ្មាននរណាក្រៅពីវាទេឪពុកឪពុកឪពុកឯងមកណាអាយឆាប់មកណាមកចិត្តយើងកុំជិតទៅបងអូនអញអាយជិះលួចមែនទេគឺខ្ញុំមិនដឹងទេពុកខ្ញុំអត់បានចូលទៅក្នុងបន្ទប់កលទេសំបីតែស្បែកជើងក៏ខ្ញុំមិនហ៊ានពាក់ដែរពុកអីកុហកលួចឯថាលួចទៀតរបស់ហ្នឹងណាអ្នកចង់ប្រើខ្ញុំឲ្យបងឯងឯង
ហើយពុកតែញញុំដល់សាមកអញច្នៃបើលុយវាយកទៅប្រើទៅឲ្យឆ្លាតដឹងអញ្ចឹងអាពុតមើលទៅនិស័យរបស់អញគឺមិនកើតទេកាលពីមុនកើតនោះពួកអសយម្ដងហើយដល់ពេលកើតមកហើយមុខរបររបស់ពួកឯងនេះស្ទើរតែដួលរលំរកតែបាយហូបសងតែម្បានដល់ពេលឯងធំតបប៉ុណ្នេះឯងនៅបំផ្លាញអ្នកផ្ទះទៀតឯងនេះផ្លាច់ម៉ែឪរបស់ឯងនឹងរីចម្រើនឬយ៉ាងម៉េចហាអាកត់យ៉ាងไรចាំតែលួចចាំតែបំផ្លាញចាំពីកាត់រហូតមកដល់ពេលនេះឯងមិនដែររកស្អីចូលផ្ទះសុំបីតែបន្តិចក្រៅពីរឿងក្តៅក្រហាយអាកូនដោះធានយើងធប់រៀនយកវាគ្រប់សពដល់យ៉ាងគឺព្រោះតែឯងយើងស្អប់ឯងណាមកដល់ពេលនេះព្រោះតែឯងធ្វើអ្នកផ្ទះហិនហត់ដល់ពេលណាទៀតហ៎អាកូនយ៉ាងไรខ្ញុំនិយាយមិនក៏ពុកម៉ែក៏មិនជឿខ្ញុំដែរចឹងពុកវាយខ្ញុំមកខ្ញុំមិនដឹងថាមានអីដើម្បីមកបញ្ជាក់ពុកម៉ែនោះទេបើអ្នកទាំងពីរស្អប់ខ្ញុំវាយខ្ញុំមកខ្ញុំក៏អត់ទៅណាដែរអាយមិនឆ្លើយនឹងយើងឯងឯងឌឺឯងមើលយើងវាយឯងម្ដងទៅមកជាមួយម៉ែឪមានរីចម្រើនសោះមានតែរឿងសុយវាយតែឲ្យវាវាយវាខ្លាំងខ្លាំងទៅថ្ងៃមុនទៅវាលុយលុយម្ដងហើយវានៅមិនអស់ចិត្តទៀតគិតទៅបើដឹងថាធំឡើងអីគាត់ទៀតកាត់ចេញឯងមកនោះទេយើងសុខចិត្តបោះឈាមម្ដងនេះចោលវាយតែឲ្យវាវាយទៅវាយខ្លាំងខ្លាំងទៅតែស្រឡាញ់ខ្ញុំកុំអីដែរ
តែខ្ញុំមិនយល់រឿងមួយហេតុអីកំពុងម៉ែស្អប់ខ្ញុំរត់ត្រាក់នេះតែខ្ញុំបានធ្វើអីខុសទៅបានជាអ្នកទាំងពីរស្អប់ខ្ញុំតូចតូចមកម្ល៉េះទោះបីជាខ្ញុំមិនបានធ្វើអីខុសក៏ដោយក៏អ្នកទាំងពីរមានតែភាពស្អប់ចំពោះខ្ញុំមិនដែលហៅខ្ញុំថាកូនម៉ាត់នោះឡើយខ្ញុំមិនដឹងថាមានរឿងអីកើតឡើងមុនពេលដែលខ្ញុំកើតនោះទេពុកតែតែស្អប់ខ្ញុំហើយចេះខ្ញុំថាជាកូនអត្រាធិរហូតតើខ្ញុំបានធ្វើអីខុសទៅខ្ញុំមិនយល់ហេតុអីពុកម៉ែមានតែភាពស្អប់ចំពោះខ្ញុំគ្មានភាពស្រឡាញ់តោះចឹងបានកាលឡើងយូរណាស់តើតើប្រឹកមិញនេះទេបងបងធីបងប្រញាប់មកបន្តណាបងរឿងនេះពួកខ្ញុំដោះស្រាយអត់ចេញទេបងបងមានតែពឹងលើបងហើយណាបងបងធីយើងដឹងហើយយើងនៅទៅដល់ឥឡូវនេះចាំបន្តិចយើងទៅដល ពុកមានរឿយនឹងមិនក៏ចេញទាំងប្រញាប់បែបនេះតិចឡូមានរឿយកាត់ឡើងមិនល្អនៅពេលដឹកទំនិញទៅវិញទៅមកទៅតែមិនគួរមានរឿងអញ្ចឹងទេព្រោះអ្នកទាំងអស់នោះសុទ្ធតែមានជំនាញមិនក៏បណ្ដាលឲ្យមានរឿងមិនល្អបែបនេះកាត់ឡើងទៅThank you.
្រាន់តែពុកឯងមានបញ្ហាឆ្លោះតោះតែងជាមួយឯងមិនទាន់បានប្រមាណផងអាភិបចង្រៃអន្តបត្តិនៅក្នុងខ្លួនរបស់ឯងនេះក៏លេចចេញមកដែរឯងមិនដែរបើកភ្នែកជួយមើលការងារផ្ទះទេដឹងតែពីរៀនពេលដែលមានរឿងម្ដងម្ដងនៅស្ងៀមជួយអីក៏ជួយមិនកើតជួយបាត់ការងារស្រាលស្រាលគ្មានកំណត់អីសោះរៀនក៏រៀនមិនកើតរៀនអស់តែលុយរៀនទៅមុខមិនរួចម៉ែខ្ញុំសុំទោសដែលខ្ញុំជួយការងារពុកម្បានច្រើនមកដល់ពេលនេះបានខ្ញុំដឹងថាខ្ញុំអត់បានការបាទថ្ងៃមុខខ្ញុំរៀនមិនកើតខ្ញុំនឹងឈប់រៀនហើយនឹងមកជួយការងារពុកដើម្បីឲ្យពុកបានស្រួលជាងនេះណាម៉ែអត់បានការអីសោះមានប្រយោជន៍ដល់អញ្ចឹងយើងមិនដឹងជាថាអីឲ្យឯងកើតទេនេះឯងឯងកើតមកមានតែបញ្ហាអស់ពីបញ្ហាមួយចូលបញ្ហាមួយអាងឡើងចាំឈប់រៀនជួយការងារពុកពេលដែលឯងនិយាយពាក្យនេះម្ដងយើងចង់តែកិច្ចមុខមិនចង់ឃើញមុខឯងទេរាល់ថ្ងៃនេះព្រោះថាពេលដែលឃើញមុខឯងហើយច្បាស់ជាមានរឿងកើតឡើងមិនខាននេះអញ្ចឹងតើបានជាពុកឯងស្អប់ព្រោះតែឯងនេះនាំតែរឿងចង្រៃចូលផ្ទះមានតែបញ្ហាតែណាចេះតែតើក៏តាក់តងបានរវល់មិនរវល់មិនប្រាប់មិនម៉ាត់សោះជប់ម៉ាននេះទៅហើយរៀនអីដល់យប់ជិះក្បាលណាហូមនេះតើណាមកណាមិនដាច់ចេះតែប្រាប់សោះតែភ័យឆ្លេះឆ្លាតវាមិនដឹងថាម៉ែវានេះបារម្ភប៉ុណ្ណាទេអីណាអាយឆាប់ចេញទៅណាចេញទៅយើងមិនចង់ឃើញមុខអាយទេពីស្បៃក្តៅស្បៃកញ្ញាញ់ហើយមានការខណាទៀតស្រស់ស្រស់ស្រស់ទាំងអស់ខ្លាំងស្បៃកញ្ញាញ់ឲ្យកន្លះគីឡូមកហើយមានប្រកបអាលួយអាលួយក្នុងហ្នឹងអត់ភ្នែកជីងខ្លាំងឲ្យគ្រប់ណាខ្ញុំមិនដែលលក់ស្បៃអាលួយទេមិញទិញខោកន្លែងទេអើមើលថែមកទេហើយស្លឹកខ្ទឹមមកបន្តិចផងចា
ឡូជំរាបសួរខ្ញុំគុំអធិបងទៅជាចាចាខ្ញុំប្រពន្ធគាត់អធិជួបបាក់ទៅហេតុពេលបាក់ដល់មកផ្ទះឥឡូវគេបញ្ជូនវាទៅទីបាក់ខាតហើយអូឲ្យថ្លឹងបន្លែបាយចេញទៅណារុងសួយអញទាំងព្រឹកហ្មងជប់លៀងអាកុលញ៉ៃសែបាមអ្នកធីរ៉ៃយកទៅច្រើនការណាមិនដែលចេះខុសធ្វើជាប្រុសមានសង្សារមួយមិនស្ទៀវអើយកបានចេះយកហីណាមួយយើងមានលុយហើយមានទូរស័ព្ទល្អប្រើទៀតម៉ូតូដូរគ្រប់សេរីម៉ែឪក៏ស្រឡាញ់យើងទៀតអញ្ចឹងដូចតែយកមិញអញ្ចឹងយើងគ្រាន់តែហប់បានតិចសោះក៏មានអីផងណាតាំងផឹកម្ដងឥឡូវអត់តន់ចូលទេផងទៅខ្វល់អីទៅផឹកស៊ីទៅហេតុតែគេចង់បានអីក៏បានតាន់ចិត្តទាំងអស់កើតមកស្រួលស្រួលអញ្ចឹងបើគេហៅថាសំឡាងមែនណាដាក់បូនណាអត់ដូចពួកយើងសោះអារឿងតោរឿងអីហ្នឹងម៉ែឲ្យយើងទៅតែបខំគាត់បើគាត់ទៅឲ្យវិញអូខ្ញុំនិយាយច្រើនទេផឹកខ្ញុំនេះដាក់អីសបងហាប់ធិយាក៏វាញ៉ាំបានស្រីថ្មីមួយទៀតហើយវាកាមកយកសម្រស់មកតាមស្រីតាមតាំងវារហូតហ្មងអឺមានអីទៅពិបាករឿងយ៉ាងយ៉ាងយើងចង់បានម៉ានក៏បានដែរសម្បត្តិខ្ញុំសង្សារមួយថ្ងៃទៅពីរថ្ងៃហ្នឹងបាយយកមួយទៀតទៅមានអីទៅពិបាកណោះមិនដូចទៅហោមីពេជ្រទេចង់អួតម៉ែពូម៉ាក់អាដឹងហើយថាហ្នឹងវាលុយគេមានសំណាងចឹងហើយទាំងម៉ែឪស្រឡាញ់វាទៀតវាចង់បានអីបានហ្នឹងវាហ្នឹងឯងកូនសំណប់ខុសពីបងវាអត់សំណានេះវាសោះអើយបានហើយឈុំໃຫយម៉ងផឹកស៊ីអស់អារម្មណ៍លើហើយយើងចង់លើឈ្មោះបងយើងហ៎តោះផកស៊ីបងអើកូននៅណាអើខ្ញុំតែទៅកោះហាតែតាក់ទងមិនបានសោះអញក៏ខំប្រឹងនិយាយពេកសម្រាប់ទៅណាខ្ញុំចង់ជួបកុលអញទេតគុណយើងម្ដងទៀតណាខ្ញុំព្យាយាមតែច្រើនដងហើយតែនៅតែតាក់ទងមិនបានអើ
គិតខុសលើកូនយើងឯណាអើយពុតខឹងម៉ែដែរទេដែលកន្លងមកពុកម៉ែទៀតសពឯងដល់ថ្នាក់នេះតែឯងនៅតែគោរពហើយមិនចោលពុកឯងទៀតខ្ញុំគិតរួចហើយខ្ញុំមិនដែលខឹងហើយស្អប់ពុកម៉ែនោះទេទោះបីជាពុកម៉ែមិនបានស្រឡាញ់ខ្ញុំដូចជាប្អូនកលក៏ដោយក៏ខ្ញុំនៅគោរពដឹងគុណចំពោះអ្នកទាំងពីរគ្មានថ្ងៃភ្លេចកូននឹងទៅបួសសុំគុណអ្នកទាំងពីរនៅពេលដែលពុកជាវិញនៅម៉ែតាមឯពុតហើយចង់បួសសុំគុណពុកនឹងម៉ែតែយើងនឹងពីរអ្នកមិនដែលធ្វើល្អជាមួយកូនម្ដងណាមិនថាក្តីស្រឡាញ់នឹងភាពគត់គង់ហើយមិនដែលសុំពុកម៉ែម្ដងណាឡើយឥឡូវចង់ទៅបួសសុំគុណពុកម៉ែទៀតទាំងពុកហើយនឹងម៉ែមិនដែលធ្លាប់រំពឹងថាលឿនពាក្យនេះចេញពីមាត់កូនទេដល់ពេលពុកឈឺគឺមានកូនជាអ្នកមើលថែពុកទៀតពុកស្ដាយក្រោយណាស់នេះឲ្យភាពស្អប់និងភាពស្រឡាញ់ដោយលំអៀងនិងភាពវិន័យនិងភាពចងរៃចុងក្រោយបែរជាកូនជាអ្នកដឹងគុណពុកម៉ែទៅវិញអត់ពុកសុំទោសផងណាកូនណាម៉ែផងតែកន្លងមកម៉ែស្អប់ពើមឯងខ្លាំងណាស់ចេះស្ដីឯងរាល់ថ្ងៃមិនដែលមើលឯងក្នុងផ្លូវល្អនោះទេសម្លាញ់កូនម្នាក់អត់កូនម្នាក់ម៉ែនេះវាលំអៀងទុកឲ្យកូនមិនកើតម្នាក់រស់នៅក្នុងភាពកក់ក្ដៅម៉ែស្ដាយក្រោយណាម៉ែស្ដាយក្រោយដែលម៉ែនេះមិនបានឆ្លាញ់ឯងដោយកលហើយពេលនេះម៉ែដឹងហើយថាកូនណាដែលឆ្លាញ់ពុកនឹងម៉ែនេះទឹកប្រកបនោះខំកុំចាប់ពីពេលនេះទៅពុកនឹងម៉ែឯងសន្យាថា
និងល្អជាមួយកូនឪពុកសុំទោសផងណាកូនណាក្តីស្រឡាញ់ចំពោះកូនដែលបង្កើតមកក្នុងលោកនេះពេលខ្លះខ្វះការគិតតែបន្តិចហើយយល់ថាវាជាដើមហេតុដែលនាំមកនូវភាពមិនល្អចុងក្រោយយើងអាចនឹងស្ដាយក្រោយមានវិបដិសារីព្រោះគិតខុសកុំស្រឡាញ់ដោយភាពលំអៀងទោះបីជាឆ្លងកាត់ស្ថានភាពបែបណារឿងរ៉ាវយ៉ាងណាក៏ដោយកុំយករឿងទាំងនោះមកធ្វើជាភាពស្អប់ធ្វើឲ្យខ្លួនឯងស្ដាយក្រោយចំពោះទង្វើកន្លងមក